អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដាច់ផ្ងាតែម្ដងតើឆ្លោះកងកែបស្រាប់តែឃើញខ្មោចកំពុងអង្គុយនៅខាងក្រោមផ្ទះបែកបាក់មួយក្នុងចិត្តមិនជឿក៏ដើរចូលទៅជិតទៅដឹងកាប់ថាចាថាតើរូបមនុស្សស្រីនោះគឺជាខ្មោចឬមួយក៏បែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ព័ត៌មានប្រទេសថៃការពីពេលថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងនៅរឿងរ៉ាវដ៏ហួសចិត្តមួយត្រូវបានគេចែកចាយពេញបណ្ដាញសង្គម Facebook នៅក្នុងប្រទេសថៃដែលវាបានកើតឡើងទៅលើបុរសម្នាក់ដោយនៅលើเพจមួយបានរៀបរាប់អំពីព្រឹត្តិការណ៍ដ៏ព្រឺព្រួចអមជាមួយនឹងរូបភាពប៉ុន្មានសន្លឹកហើយប្រសិនបើយើងក្រឡេកមើលរូបភាពទាំងនេះមួយភ្លែន ច្បាស់ជាមានអារម្មណ៍ស្រីវឆ្អឹងខ្នងជាជាមិនខានរឿងរ៉ាវទាំងនេះបានកើតឡើងនៅពេលដែលបុរសម្នាក់បានចេញទៅឆ្លោះកងកែបនៅពេលយប់ហើយក៏បានប្រទះឃើញព្រឹត្តិការណ៍នឹកស្មានមិនដល់ខណៈពេលគាត់ដើរទៅក្បែរផ្ទះបាក់បែកមួយក៏ស្រាប់តែឃើញមនុស្សស្រីម្នាក់ស្លៀកពាក់បែបបុរាណនិងកំពុងអង្គុយតែម្នាក់ឯងភ្លាមនោះគាត់មានអារម្មណ៍ស្រឡាំងកាំងនិងរត់ប្រះអាយុ ទោះជាយ៉ាងណាគាត់នៅតែចង់ឃើញវាឲ្យបានច្បាស់នៅពេលមកដល់កន្លែងដដែលគាត់បានចូលទៅពិនិត្យវាសាជាថ្មីទើបគាត់ដឹងថាការពិតវាគ្រាន់តែជារូបតង់មួយដែលមានមនុស្សស្រីម្នាក់តែប៉ុណ្ណោះយ៉ាងណាក្តីរឿងរ៉ាវរបស់គាត់ក៏បានផ្ដល់ជាមេរៀនដល់មនុស្សទូទៅឲ្យមានការប្រុងប្រយ័ត្ន នឹងត្រូវជាពិនិត្យមើលវ័យៗនៅជុំវិញខ្លួនឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តធ្វើអ្វីមួយចានេះក៏ជារឿងមួយដែលគួរឲ្យខ្លាចហើយក៏អស់សំណើចផងដែរបើសិនជាយើងវិញដើរទៅយប់ស្រាប់តែប្រទះឃើញពីចម្ងាយឃើញមានមនុស្សស្រីស្លៀកពាក់បុរាណបែបនេះប្រកបជាខ្លាចរត់ដូចតែគ្នានឹងប៉ុន្តែការពិតវាគ្រាន់តែជារូបភាពនៅលើតង់មួយតែប៉ុណ្ណោះ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា